ជួបគ្នាបងប្អូនសំសតាអត់ជីវិតអ្នករត់ឡានបែនដល់ខែបងទៀតហើយដល់ខែបងទៀតហើយធ្វើមិនទៅមកឆ្នាំមិនដែរជួបហើយនឹងមិនបានដល់ទីតែសង្ឃឹមមិនទៀតមកព្រៀងមកតែជួបគ្នានឹងឥឡូវដល់ថ្ងៃទៀតឥឡូវហើយថ្ងៃនេះដឹកដឹកអត់ការមិនព្រៀងរហូតមកចាប់ហើយពេលនេះចាប់តែដល់លុយក៏គ្មានហូបបាយដែរកំសត់អត់បងប្អូនខំចេញផ្ទះមកមិនបាននៅជួបជុំគ្រួសារកូនចៅដើម្បីមកស្វែងរកលុយដើម្បីបងមកគេយើងមិនមានអត់ចំណេះមានគ្មានជំនាញមានគ្មានដើមទុនទៅឃើញគេរកបានក្រែងលុយបានលុយបងប្អូនកូនចៃស្រួលឥឡូវដល់អីចុះបើមិនភ្លៀងរហូតចឹងតើបានលុយឯណាបងគេទៅមិនអត់អាណិតមនុស្សលោកសោះយើងតែរហូតយកទៅ